នេះគឺជាភស្តុតាងដែលខ្ញុំបានប្រព្រឹត្តខុសច្បាប់វិន័យផ្ទៃក្នុងយ៉ាងធ្ងន់ធ្ងរមកផ្លេចញ៉ាំចង់1000មុខតាំងពីបុកល្ហុងប្រហិតផ្អែមការ៉េមកអីឆ្ងាញ់ទាំងអស់តែមិនជាអ្វីទេខ្ញុំតែងតែលើកទោសឲ្យខ្លួនឯងរហូតនឹងហើយសង្ឃឹមថាស្បែកខ្ញុំនឹងលើកទោសឲ្យខ្ញុំដែរ ព្រោះថាខ្ញុំជាមនុស្សដែលតែងតែមានហេតុផលជានិច្ចមុននឹងធ្វើអីតែប៉ុន្តែដោយសារខ្ញុំឡើងមកបំពេញដើម្បីបំពេញឯកសារយកទៅដាក់ពាក្យហើយទៅអូត្រូវញ៉ាំអីចឹងណាបើថាមកយើងឃ្លានអីហើយធ្វើដំណើរអស់10 20ម៉ោងក៏បានមកដល់គោលដៅមកដល់បន្ទប់សម្រាទៅនឹងស្អាតគួរសមប៉ុន្តែសោកសោកដាច់ភ្លើងងឹតឆឹងក្តៅចង់ស្លាប់ដាច់ឡងយូរខ្ញុំក៏សម្រេចថារៀបចំទៅក្រៅត្រូវទៅញ៉ាំហូបដល់ទៅខ្ញុំឆ្ងល់ថានៅក្នុងកាមេរ៉ាមុខខ្ញុំឡើងខ្មៅប៉ែកដូចអាចកោទេនៅក្រៅវារៀងក្លែនជាងនឹងអីចឹងណាមិនខ្មៅថ្នាក់ហ្នឹងទេចឹងចង់និយាយចឹងខ្ញុំនៅក្រៅអត់សូវខ្មៅដូចក្នុងកាមេរ៉ាចឹងទេកុំយកច្រឡំ Okay. ខ្ញុំជីផាសាប់ហ្នឹងល្ងាចហើយនុកក្តៅចង់ស្លាប់រូតក៏អៅបិទប្រោទៅហើយមើលបោះបាសក់គៀងជីផែមកទៅហើយមកដល់ហើយនៅហ្នឹងរៀងសើក្រដែលសារដាច់ភ្លើងចឹងមនុស្សចេញមកក្រៅខ្លះនៅក្នុងខ្លះហើយខ្ញុំទិញនេះទិញនោះយកមកស៊ីស៊ីមិនអស់យកមកស៊ីនៅបន្ទប់ទៀតហើយពេលភ្លើងមកវិញហ្នឹងទូរស័ព្ទខ្ញុំអត់លត់គ្រឿងបាត់ហើយឲ្យសំមកគ្មានអីថតជើងតក់ដល់បន្ទប់តាន់ដឹងអីផងគ្មានបាយទីដែរលេងគីប៉ាប៉ាទិញយកមកហ្នឹងប៉ុន្តែវាអត់ឆ្ងាញ់ទីទៅលន់មិនទេបាក់ពណ៌នេះតដាក់កូកាតិចទៅបានគាត់អាចទូយកបានហើយបញ្ចប់ទៅនឹងឯងជួបគ្នាថ្ងៃស្អែកពេលទៅបំពេញបេសកកម្មអរគុណ។